មន្ត្រីសិទ្ធិមនុស្សអន្តរជាតិថាលោកកម្មសុខាកំពុងតែរងគំនាបនឹងការគំរាមកំហែងពីលោកហ៊ុនសែននិងបកកណ្ដាលអំណាចរដ្ឋបាលក្រុងភ្នំពេញផ្អាកការជួបជុំនឹងមុខរបរមួយចំនួនសម្រាប់រយៈពេល7ថ្ងៃដើម្បីបង្ការមេរោគបំផ្លាញថ្មីអូមីក្រុងបរតរិះគន់អាជ្ញាធរខ្មែរថាមិនជួយដល់ពលករខ្មែរដែលថៃចាប់ដាក់គុកនៅតំបន់ព្រំដែនបាត់វិភីអំពីអធិពលលោកសំរាំងស៊ីដែលធ្វើឲ្យលោកហ៊ុនសែនបារម្ភនឹងសងសឹកជាបន្តបន្ទាប់រួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបច្ចុប្បន្នទៅទីនេះខ្ញុំបាទមុនរ៉េតសូមជូនព័ត៌មានពិសាបាទលោករនាងជាទីមេត្រីអាជ្ញាធរក្រុងភ្នំពេញប្រកាសផ្អាកជាបណ្ដោះអាសន្នចំពោះសកម្មភាពការងារមុខរបរឬក៏អាជីវកម្មដែលមានហានិភ័យខ្ពស់នៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 និងការជួបប្រជុំឬក៏ប្រមូលផ្ដុំជាលក្ខណៈឯកជននៅក្រុងភ្នំពេញសម្រាប់រយៈពេលមួយសប្ដាហ៍គិតចាប់ពីថ្ងៃទី29ខែវិច្ឆិការហូតដល់ថ្ងៃទី5ខែធ្នូអាជ្ញាធរក្រុងភ្នំពេញអះអាងថាការផ្អាកមួយរយៈនេះគឺដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19មុខរបរដែលត្រូវផ្អាកបណ្ដោះអាសន្នរួមមានខារ៉ាអូខេរាំងកសាលនិងឌីស្កូតែកអាជ្ញាធរក៏ហាមការជួបជុំជាលក្ខណៈឯកជនដែលមានគ្នាលើសពី50នាក់ក៏ប៉ុន្តែមិនហាមការជួបជុំគ្នាច្រើនក្នុងពិធីអាពាហ៍ពិពាហ៍បុណ្យប្រពៃណីពិធីសាសនាការជួបជុំនិងកម្មវិធីផ្សេងៗបែបសាសនានោះឡើយបំរាមរបស់អាជ្ញាធរក្រុងភ្នំពេញនេះធ្វើឡើងក្នុងពេលដែលពិភពលោកកំពុងតែព្រួយបារម្ភនឹងចាត់វិធានការជាក់ស្ដែងតាមប្រទេសរៀងៗខ្លួនដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃមេរោគបំផ្លាញថ្មី COVID-19 ឈ្មោះ Omicron ដែលឆ្លងលឿននិងមិនច្បាស់ថាវ៉ាក់សាំងដែលបានចាក់ហើយនោះអាចបង្ការជំងឺនេះបាននៅឡើយទេមេរោគបំផ្លាញថ្មីនេះត្រូវគេរកឃើញដំបូងនៅប្រទេសជាច្រើននៅទ្វីបអាហ្វ្រិកខាងត្បូងក៏ប៉ុន្តែពេលនេះមេរោគនេះបានឆ្លងរីករាលដាលខ្លាំងទៅដល់ប្រទេសជាច្រើននៅលើពិភពលោកដែលឡែកនៅកម្ពុជាកាលពីថ្ងៃទី28ខែវិច្ឆិការដ្ឋាភិបាលបានទទួលវ៉ាក់សាំងអាមេរិកមួយប្រភេទទៀតឈ្មោះថា Moderna ចំនួន72,000ដូសដែលជាជំនួយតាមយន្តការ COVAX របស់អង្គការសុខភាពពិភពលោកមកក្នុងថ្ងៃម្សិលមិញនោះដែរអ្នកស្លាប់ដោយសារជំងឺ COVID-19 មានចំនួន4នាក់ទៀតនៅក្នុងនោះអ្នកមិនបានចាក់វ៉ាក់សាំងមានចំនួន2នាក់ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន25នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍ធ្វើតេស្តរហ័សឬក៏ Rapid Test នោះទេគិតមកត្រឹមថ្ងៃទី29ខែវិច្ឆិកាម្សិលមិញនោះដែរកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 120,000 នាក់នៅក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់ករណីអ្នកស្លាប់បានកើនឡើងដល់ទៅ 2,935 នាក់ហើយបាឡូនរៀងជាទីមេត្រីមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិថាប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាកំពុងតែរងគំនាបនឹងការគំរាមកំហែងពីលោករដ្ឋមន្ត្រីហ៊ុនសែនដែលក្នុងស្ថានភាពបែបនេះមេបក្សប្រឆាំងរូបនេះមិនអាចថ្លែងសារនយោបាយដោយសេរីនិងអស់ពីចិត្តបាននោះឡើយមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិថាសារនយោបាយណាមួយរបស់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលកំពុងតែជាប់បំរាមសិទ្ធិធ្វើនយោបាយឬក៏កំពុងតែស្ថិតក្រោមការតាមឃ្លាំមើលឬដាក់ឲ្យត្រួតពិនិត្យតាមផ្លូវតុលាការនៃរដ្ឋាភិបាលក្រុងភ្នំពេញគឺពិបាកយកជាការបានណាស់ជាពិសេសសារដែលអាចប៉ះពាល់ដល់សម្ព័ន្ធភាពនៃថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី29ខែវិច្ឆិកាថាមានមធ្យោបាយតែមួយគត់ដើម្បីឲ្យសាធារណជនទូទៅអាចជឿទៅលើសាររបស់លោកកឹមសុខាបានគឺទាល់តែលោកកឹមសុខាមានសេរីភាពពេញលេញដោយឥតលក្ខខណ្ឌនិងគ្មានការដាក់សម្ពាធឬគំរាមកំហែងពីលោកហ៊ុនសែននៅក្នុងការបន្តដឹកនាំគណៈបក្សសង្គ្រោះជាតិឬបើកគណៈបក្សនយោបាយថ្មីណាមួយAnd you know until Kem Sokha can travel freely can leave the country can រ៉ាណាលោកកឹមសុខានៅតែមិនទាន់អាចធ្វើដំណើរដោយសេរីដូចជាធ្វើដំណើរចេញទៅក្រៅប្រទេសបានដោយសេរីនោះទេយើងនៅតែមិនអាចដឹងបានថាតើលោកកឹមសុខាគិតពីអ្វីឲ្យពិតប្រាកដទោះជាយ៉ាងនេះក្តីក្នុងស្ថានភាពបែបនេះគឺលោកកឹមសុខានិងមន្ត្រីជាប់បម្រើមកទៀតកំពុងថឹកក្រោមគំនាបនិងសម្ពាធគ្រប់ពេលវេលាអាចដែរថាអ្វីដែលលោកកឹមសុខានិយាយថ្ងៃនេះ
គាត់គិតថាជារឿងត្រឹមត្រូវបំផុតដែលត្រូវធ្វើតាមកលៈទេសៈដ៏តានតឹងនេះឬសាររបស់លោកកឹមសុខានៅពេលនេះគឺការចេញពីការគម្រាមកំហែងណាមួយពីលោកហ៊ុនសែននិងគណៈបកកណ្ដាលអំណាចទៅលើលោកកឹមសុខាដែលការគម្រាមកំហែងនោះយើងមើលមិនឃើញជារួមកាលណានរណាម្នាក់គ្មានសេរីភាពពេញលេញអ្នកនោះមិនអាចនិយាយអ្វីបានតាមសន្តិភាពពិតប្រាកដរបស់ខ្លួននោះឡើយ You can never be sure what they say is voluntary.ប្រតិកម្មរបស់មន្ត្រីឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិរូបនេះធ្វើឡើងក្រោយសារនយោបាយដ៏កម្រមួយត្រូវបានបង្ហោះលើទំព័រ Facebook របស់ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាកាលពីថ្ងៃទី28ខែវិច្ឆិកាដោយក្នុងនោះលោកកឹមសុខាស្នើសុំឲ្យលោកសំរងស៊ីនិងសហការីឈប់យកឈ្មោះនិងរូបថតលោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពនានារបស់លោកសំរងស៊ីនិងសហការីដែលពុំមានការអនុញ្ញាតឬគាំទ្រពីលោកនៅក្នុងសារនោះលោកកឹមសុខាចោទលោកសំរងស៊ីថានៅពីក្រោយការវិលត្រឡប់ទៅគាំទ្រដោយចំហឬនៅពីក្រោយការដឹកនាំគណៈបកភ្លើងទៀនលោកថាទង្វើបែបនេះសបញ្ជាក់ឲ្យឃើញថាសំរងស៊ីនិងកឹមសុខាមិនមែនជាមនុស្សតែមួយទេព្រោះសកម្មភាពទាំងអស់នេះមិនមានការគាំទ្រឬក៏ជាចំហរបស់លោកឡើយនៅក្នុងរយៈពេលជាង4ឆ្នាំក្រោយការចាប់ខ្លួនលោកកឹមសុខានិងការចោទប្រកាន់លោកតាមផ្លូវតុលាការពីបទក្បត់ជាតិនិងក្រោយបកកាន់អំណាចរំលាយគណៈបកសង្គ្រោះជាតិលោកកឹមសុខាកំរោថ្លែងសារនយោបាយអ្វីមួយដែលប៉ះពាល់ដល់សម្ព័ន្ធភាពរវាងលោកនិងលោកសំរងស៊ីណាស់ម្យ៉ាងលោកធ្លាប់អះអាងថាលោកគោរពតាមបទបញ្ជាតុលាការកំពូលដែលហាមប្រាមសិទ្ធិធ្វើនយោបាយរបស់លោករយៈពេល5ឆ្នាំរួមទាំងការដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនៅក្នុងសំណុំរឿងក្បត់ជាតិនោះគំថាឡៃចេញសារនយោបាយសំបីតែលោកកឹមសុខាធ្វើសកម្មភាពចោះមូលដ្ឋានដូចជាចោះទៅជួបសួរសុខទុក្ខសកម្មជនបកនេះខ្លះក៏តុលាការចេញសារព្រមានលោកដែរជាឧទាហរណ៍កាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2020សាលាដំបងរាជធានីភ្នំពេញព្រមមានថាសកម្មភាពចោះមូលដ្ឋានរបស់លោកកឹមសុខាអាចនឹងឈានទៅហួសព្រំដែនឬនាំទៅដល់ការបំពានលើកាតព្វកិច្ចនៃការត្រួតពិនិត្យតាមផ្លូវតុលាការដែលតម្រូវដាក់លើជនជាប់ចោទលិខិតរបស់លោកចៅក្រមកុយសៅដែលជាប្រធានក្រុមប្រឹក្សាជំនុំជម្រះក្តីលោកកឹមសុខានៅពេលនោះថាតុលាការសូមធ្វើការក្រានរំលឹកដល់ជនជាប់ចោទឲ្យត្រូវមានស្មារតីគោរពឲ្យបានម៉ត់ចត់មឹងម៉ាត់និងត្រូវប្រកាន់ខ្ជាប់នូវកាតព្វកិច្ចដែលតុលាការបានកំណត់អ្នកខ្លាំមើលស្ថានភាពនយោបាយកម្ពុជាក៏សង្ស័យអំពីសាររបស់លោកកឹមសុខាដែលធ្វើឡើងនៅក្នុងពេលដែលប្រធានគណៈបកប្រឆាំងរូបនេះស៊ូទ្រាំមិនចាក់ចេញពីស្រុកខ្មែរស៊ូជាប់ពន្ធនាគារនឹងការឃុំឃាំងនៅក្នុងផ្ទះរាប់ឆ្នាំនិងមិននិយាយអ្វីសោះអស់រយៈពេលជាង4ឆ្នាំមកហើយនេះដែរលោកបណ្ឌិតសេងសេរីថាសារដែលខូចប្រយោជន៍រួមរបស់គណៈបកសង្គ្រោះជាតិបែបនេះមិនអាចសរសេរចេញពីប្រធានគណៈបកបាននោះឡើយព្រោះវាចំណេញដល់គណៈបកកណ្ដាលអំណាចឯណោះទៅវិញហើយបំផ្លាញក្តីសង្ឃឹមរបស់អ្នកប្រជាធិបតេយ្យបើទោះបីជាយ៉ាងនេះក្តីលោកថាបើសារនោះពិតជាសាររបស់លោកកឹមសុខាមែនលោកហៅមេបកប្រឆាំងរូបនេះថាជាមេបកចម្លែកលោកបន្តថែមថាបើមិនចង់ឲ្យសហការីសកម្មជននិងអ្នកគាំទ្រប្រើរូបនិងឈ្មោះរបស់ខ្លួនក្នុងបបផែននៃការតស៊ូនយោបាយរបស់គណៈបកសង្គ្រោះជាតិចុះហេតុអ្វីលោកកឹមសុខាមិនលាលែងចេញពីប្រធានបកតែម្ដងទៅបលរនីនជាទីមេត្រីប្រជាពលរដ្ឋនិងសកម្មជនបកប្រឆាំងមួយចំនួនខកចិត្តចំពោះសាររបស់លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលពួកគេចាត់ទុកសារនោះថាបំបាក់ទឹកចិត្តសកម្មជននិងអ្នកគាំទ្រនៅមូលដ្ឋាននិងក្រៅប្រទេសដែលកំពុងតែទាមទារឲ្យគោរពសិទ្ធិមនុស្សជួយស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនៅកម្ពុជាពួកគេបញ្ជាក់ថាថ្នាក់ដឹកនាំសកម្មជននិងអ្នកគាំទ្រនៅតែចាត់ទុកលោកសំរងស៊ីនិងលោកកឹមសុខាជាមនុស្សតែមួយដដែលដរាបណាលោកជាប្រធានគណៈបកតទៅទៀតបាទសូមលោកលោកស្រីស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធជាមួយរឿងនេះប្រជាពលរដ្ឋនិងសកម្មជនបកប្រឆាំងមួយចំនួនចាត់ទុកសាររបស់លោកកឹមសុខាថាមិនបានលើកទឹកចិត្តដល់អ្នកប្រជាធិបតេយ្យដូចគ្នានោះទេទោះយ៉ាងនេះក្តីពួកគាត់នៅតែបដិញ្ញាចិត្តគាំទ្រមេដឹកនាំគណៈបកប្រឆាំងទាំងពីរហើយបន្តសកម្មភាពទាមទាររោគយុត្តិធម៌សង្គមដើម្បីឲ្យអាជ្ញាធរដោះលែងអ្នកទោសនយោបាយដែលកំពុងជាប់ឃុំដោយអយុត្តិធម៌ចៅសង្កាត់ជាប់ឆ្នោតគណៈបកសង្គ្រោះជាតិនៅសង្កាត់អូចាក្រុងបាត់ដំបងកញ្ញាស៊ិនច័ន្ទពៅរ៉ូសេតថ្លែងប្រាប់វិសុយស៊ីស្រីថាបច្ចុប្បន្នសកម្មជននិងអ្នកគាំទ្រគណៈបកប្រឆាំងនៅតែរក្សាស្មារតីស្មោះត្រង់និងចាត់ទុកលោកសំរងស៊ីនិងលោកកឹមសុខាថាជាមនុស្សតែមួយដដែល
កញ្ញាយល់ថាសាររបស់លោកកឹមសុខាបានបំបាក់ទឹកចិត្តពលរដ្ឋខ្មែរពាក់កណ្ដាលប្រទេសដែលគាំទ្រគណៈបក្សសង្គ្រោះជាតិជាពិសេសអ្នកតស៊ូនៅមូលដ្ឋាននិងនៅក្រៅប្រទេសដែលកំពុងជួយទាមទារឲ្យមានការគោរពសិទ្ធិមនុស្សជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងស្វែងរកយុត្តិធម៌ជូនពលរដ្ឋនៅក្នុងនោះក៏រួមទាំងលោកកឹមសុខាផងដែរកញ្ញាបញ្ជាក់ថាបើទោះបីជាលោកកឹមសុខាចេញសារបែបនេះក្តីក៏កញ្ញានៅតែបង្ហោះនៅលើបណ្ដាញសង្គមបង្ហាញពីភាពរឹងមាំនឹងការរួបរួមរបស់មេដឹកនាំទាំងពីរនេះលើកលែងតែលោកកឹមសុខាប្រកាសទៅកាន់មតិជាតិនិងអន្តរជាតិថាលោកលែងជាប្រធានគណៈបកតទៅទៀតបើសិនជាលោកកឹមសុខាគាត់ក៏ចេញសារជាសារក្នុងនៃគម្រាមកំហែងក៏ក្នុងនាមខ្ញុំជាសកម្មជនគួរណាស់ឲ្យគាត់យកលោករងឈុនជាគំរូទោះបីគាត់មិននិយាយអីមិនធ្វើអីដើរធ្វើតែបន្តទៅក៏វាបានដែរឲ្យនៅតែស្ងៀមទៅកុំឲ្យមកបំបាក់ទឹកចិត្តស្មារតីក៏ប៉ុន្តែសកម្មភាពបែបហ្នឹងទោះបីក្នុងការគម្រាមកំហែងបែបណាក៏ដោយមិនអាចធ្វើឲ្យសកម្មជននៅមូលដ្ឋានអ្នកស្មោះត្រង់ជាមួយសង្គ្រោះជាតិបោះបង់ការតស៊ូបោះបង់នៅភក្តីភាពជាមួយឆន្ទៈប្រជាពលរដ្ឋដាច់ខាតស្រដៀងគ្នានេះដែរសមាជិកក្រុមស្ត្រីក្លាហានម្នាក់ដែលទើបចេញពីពន្ធនាគារគឺលោកស្រីលឹមសានខកចិត្តជាខ្លាំងពេលអានសារមេដឹកនាំគណៈបពប្រឆាំងលោកកឹមសុខាដែលច្រានចោលសកម្មភាពរបស់អ្នកប្រជាធិបតេយ្យដើម្បីបុព្វហេតុយុត្តិធម៌សង្គមដូចគ្នាលោកស្រីចាត់ទុកសារនេះហាក់ផាត់ចោលនឹងការខិតខំរបស់លោកស្រីនិងក្រុមស្ត្រីផ្សេងទៀតដែលរក្សាជំហរទិញមិនលក់សម្លុតមិនខ្លាចនាពេលកន្លងមកដោយសោកចិត្តប្រឈមនឹងការធ្វើទុកបុកម្នេញការគំរាមកំហែងនៅអំពើហឹង្សាជាបន្តបន្ទាប់ពីសំណាក់អាជ្ញាធរហើយលើសពីនេះទៀតពួកគេសោកចិត្តជាប់ពន្ធនាគារទៀតផងស្ត្រីរូបនេះបញ្ជាក់ថាលោកស្រីនៅតែបដិញ្ញាចិត្តនឹងបន្តការតវ៉ាដោយសន្តិវិធីដើម្បីជួយរកយុត្តិធម៌សង្គមតាមការពិតទៅខ្ញុំចង់ឲ្យលោកកឹមសុខាមានការលើកទឹកចិត្តពួកខ្ញុំទាំងអស់គ្នាដែលជាក្រុមស្ត្រីហើយនិងបងប្អូនដែលជាគូរួមជនគាត់ជាចំណាស់ណាស់ហើយចាត់ដាក់ពន្ធនាគារអយុធធម៌ហើយបងប្អូនជាយុវជនខ្មែរធម្មរៈនិងមេដាធម្មជាតិសិទ្ធិអយុធធម៌ទាំងគ្នានៅលីវគូគាត់បានលើកទឹកចិត្តពួកខ្ញុំទាំងអស់គ្នាអសនៈគាត់ជាសារមួយនេះយកមកប្រវាយប្រហាឲ្យជន់ប្រលិចពួកនាងខ្ញុំដែរចាស់ខ្ញុំឆក់ចិត្តខ្លាំងណាស់ចំណែកប្រជាពលរដ្ឋរត់រមោនៅតំបន់ទេសចរខេត្តសៀមរាបវិញដែលសុំមិនបញ្ចេញឈ្មោះសង្កេតឃើញថាពលរដ្ឋហាក់មិនសូវចាប់អារម្មណ៍ទៅនឹងសារនយោបាយលើដំបូងរបស់លោកកឹមសុខានោះទេបន្ទាប់ពីគាត់ស្ងៀមស្ងាត់អស់រយៈពេលប្រមាណឆ្នាំចុងក្រោយនេះព្រោះពលរដ្ឋកំពុងខ្វល់ខ្វាយពីជីវភាពលោកថាមេដឹកនាំនយោបាយតែងតែថ្លែងសារកេងចំណេញផលប្រយោជន៍និងយកលេសរៀងរៀងខ្លួនក៏ប៉ុន្តែលោកយល់ថាស្ថានភាពនេះលោកកឹមសុខាមិនគួរបញ្ចេញសារដែលបំបែកសម្ព័ន្ធភាពរបស់គណៈបក្សសង្គ្រោះជាតិនោះទេលោកអំពីវនីវឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិត្រូវហ៊ានថ្លែងសារនយោបាយណាដើម្បីផ្ដល់ក្តីសង្ឃឹមដល់ក្រុមអ្នកគាំទ្រនិងប្រជាពលរដ្ឋយ៉ាងធ្វើស្អីមួយក៏ដោយជាពិសេសខាងនយោបាយបើសិនជាមិនមានការទៀមទាទេនិយាយខ្លីវាមិនបាត់អញ្ចឹងសង្ងំស្គៀមវាអត់កើតទេប៉ុន្តែក្នុងតែកលៈទេសៈហ្នឹងពុទ្ធរូបរួមគ្នាសិននេះកំណត់ខ្ញុំណាខ្ញុំអ្នកគាំទ្រសង្គ្រោះជាតិកុំអាលខ្វែងគំនិតគ្នាឲ្យសោះការបង្ហោះសាររបស់លោកកឹមសុខាក៏បានធ្វើឲ្យក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook រាប់ពាន់នាក់បានចូលទៅបញ្ចេញមតិយោបល់ដោយអ្នកខ្លះគាំទ្រការលើកឡើងរបស់លោកក៏ប៉ុន្តែក៏មានអ្នកខ្លះបញ្ចេញប្រតិកម្មមិនពេញចិត្តនោះដែរពួកគេទាមទារឲ្យលោកកឹមសុខាធ្វើសន្និសីទកាសែតឬផ្ដល់បទសម្ភាសន៍ដល់អ្នកសារព័ត៌មានឲ្យបានច្បាស់លាស់ថាតើលោកមានចំហយ៉ាងដូចម្ដេចចំពោះគណៈបក្សសង្គ្រោះជាតិជាពិសេសសម្ព័ន្ធភាពនយោបាយជាមួយលោកសំរងស៊ីការលើកឡើងនេះគឺបន្ទាប់ពីលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook កាលពីថ្ងៃទី28ខែវិច្ឆិកាថាលោកមិនពាក់ព័ន្ធនិងមិនទទួលខុសត្រូវចំពោះសកម្មភាពរបស់លោកសំរងស៊ីនិងក្រុមរបស់គាត់ឡើយលោកកឹមសុខាចាត់ប្រកាន់ថាលោកសំរងស៊ីនិងសហការីបានដើរចេញពីគោលការណ៍និងស្មារតីដើមនៃការរួបរួមដោយទៅបង្កើតចលនានយោបាយនិងមុខតំណែងខ្លួនឯងជាពិសេសការត្រឡប់ទៅគាំទ្រដោយចំហឬនៅពីក្រោយការដឹកនាំរបស់គណៈបកនយោបាយចាស់គឺគណៈបកភ្លើងទៀនលោកកឹមសុខាក៏បានអំពាវនាវដល់លោកសំរងស៊ីនិងសហការីឲ្យឈប់យកឈ្មោះនិងរូបថតរបស់លោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពមហិច្ឆតានយោបាយរបស់ខ្លួនតទៅទៀតព្រោះលោកថាករណីនេះធ្វើឲ្យសាធារណមតិជាតិនិងអន្តរជាតិភន់ច្រឡំជុំវិញរឿងនេះលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានមកហោសានៅលើបណ្ដាញសង្គម Facebook កាលពីថ្ងៃទី28ខែវិច្ឆិកាថាសេចក្តីថ្លែងការណ៍របស់លោកកឹមសុខាគឺជាលទ្ធផលនៃការគម្រាមកំហែងពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគួរឲ្យភ័យខ្លាចបំផុតចំពោះអ្នកប្រជាធិបតេយ្យខ្មែរដែលចាប់លោកកឹមសុខាធ្វើជាចំណាប់ខ្មាំងទោះយ៉ាងណាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាច
លោកសុកអេសានថ្លែងថាការបែកបាក់ផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិពិតជាផ្ដល់ផលចំណេញដល់គណៈបកប្រជាជនកម្ពុជាប្រកបមែនក៏ប៉ុន្តែលោកបញ្ជាក់ថាទោះជាលោកកឹមសុខាបែកបាក់គ្នាជាមួយលោកសំរងស៊ីក៏ដោយក៏មិនទាន់អាចនិយាយបានថាលោកកឹមសុខានឹងមានសិទ្ធិធ្វើនយោបាយដើម្បីប្រកួតប្រជែងជាមួយគណៈបកប្រជាជនកម្ពុជានោះទេអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកថ្លែងថាបើលោកកឹមសុខាលើកឡើងពិតប្រាកដមែននោះនោះគឺជាការបង្ហាញយ៉ាងច្បាស់អំពីសញ្ញាបែកបាក់គ្នារវាងមេដឹកនាំនៃគណៈបកប្រឆាំងដែលនឹងធ្វើឲ្យអ្នកគាំទ្រខកចិត្តនិងផ្ដោតផលចំណេញដល់គណៈបកកាន់អំណាចត្រូវតែបញ្ជាក់ប្រជាជនថាលោកកឹមសុខានិងលោកសំស៊ីនៅតែជាមនុស្សតែមួយទើបប្រជាជនមានការជឿជាក់ឲ្យគួរតែបញ្ចេញសារទោះបីជាខ្លួនជាប់បម្រាមនយោបាយក៏ដោយមិនគួរណានាំគ្នាស្ងាត់ឲ្យចោលប្រកាន់គ្នាទៅវិញទៅមកនេះគឺជាការបង្ហាញអំពីការបែកបាក់នៃអ្នកប្រជាធិបតេយ្យហើយអ្នកដែលចំណាញ់គឺគណៈបកកាន់អំណាចទៅវិញទេអាញាធរកម្ពុជាបានចោទប្រកាន់លោកកឹមសុខាពីបទក្បត់ជាតិក៏ប៉ុន្តែអរិយាពេលជាង4ឆ្នាំមកនេះអាញាធរមិនបានបង្ហាញភ័ស្តុតាងរឿងមមណាមួយដែលបង្ហាញពីទោសកំហុសរបស់លោកកឹមសុខានោះឡើយផ្ទុយទៅវិញសំណុំរឿងនេះត្រូវបានប្អូញទុកទៅតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការអូបន្លាយសំណុំរឿងបូករួមទាំងការដកហូតសិទ្ធិធ្វើនយោបាយពីសំណាក់តុលាការកំពូលផងនោះបានធ្វើឲ្យមេបកប្រឆាំងដែលធ្លាប់មានថ្វីមាត់រូបនេះរក្សាភាពស្ងៀមស្ងាត់តាក់ទងទៅនឹងការវិវត្តស្ថានភាពនយោបាយនៅកម្ពុជាសម្បីតែនៅពេលមានការចាប់ខ្លួននិងចាត់ប្រកាន់សកម្មជនបកប្រឆាំងខ្លងមកបូករួមទាំងឃុំនៃការរំលាយគណៈបកសង្គ្រោះជាតិនិងការរឹបអូសយកទីស្នាក់ការគណៈបកនេះក៏លោកកឹមសុខាមិនបានបញ្ចេញសារណាមួយតាក់ទងទៅនឹងបញ្ហាទាំងនេះនោះដែរគណៈសហគមន៍ជាតិនិងអន្តរជាតិនៅតែទទួលស្គាល់ថាលោកគឺជាប្រធានគណៈបកសង្គ្រោះជាតិនៅឡើយខ្ញុំបាទមេរិត Visual Zee ស្រីរាយការណ៍ពីរដ្ឋធានី Washington មកលោកនាងជាទីមេត្រីអ្នកវិភាគលើកឡើងថាការបែកបាក់រវាងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិលោកកំសុខានិងលោកសំរងស៊ីបានបង្ហាញឲ្យឃើញកាន់តែច្បាស់ហើយក្រោយពីលោកកំសុខាប្រកាសថាលោកសំរងស៊ីនិងលោកកំសុខាមិនមែនជាមនុស្សតែមួយទៀតទេបើសិនជាលោកកំសុខានិងលោកសំរងស៊ីបែកបាក់គ្នាមែននោះតើអនាគតរបស់គណៈបកសង្គ្រោះជាតិនឹងទៅជាយ៉ាងណាសូមលោកនាងរងចាំស្ដាប់នឹងទស្សនានីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងជជែកអំពីបញ្ហានេះនៅយប់នេះកំបីខានលោកនាងក៏អាចសួរវាគ្មិនរបស់យើងឬក៏បញ្ចេញជាមតិយោបល់ដោយដាក់លេខទូរស័ព្ទរបស់លោកនាងនៅក្នុងខ្ទង់ comment Facebook របស់អាស៊ីសេរីឬក៏ YouTube របស់អាស៊ីសេរីដែលកំពុងតែផ្សាយផ្ទាល់នៅពេលនេះក្រុមការងាររបស់វិទ្យុអាស៊ីសេរីនឹងហៅទៅលោកនាងវិញបាទសូមអរគុណបាទលោកនាងជាទីមេត្រីរីឯព័ត៌មានអំពីបញ្ហារំលោភដីរដ្ឋនៅបឹងទន្លេសាបឯណោះមន្ត្រីអង្គការសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរថ្នាក់ជាតិចាប់ខ្លួនក្រុមមន្ត្រីដែលជាប់ពាក់ព័ន្ធនឹងការរំលោភយកដីតំបន់បឹងទន្លេសាបជាលក្ខណៈទ្រង់ទ្រាយធំដើម្បីធ្វើជាគំរូដល់ប្រជាពលរដ្ឋមន្ត្រីបកប្រឆាំងមិនជឿថារដ្ឋាភិបាលហ៊ានបង្ក្រាបបែបនេះទេព្រោះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនតែងតែស្រែកព្រមានបែបនេះចំពោះមន្ត្រីនិងឈ្មួញកាប់ឈើដែរតែបទល្មើសព្រៃឈើនៅតែបន្តកើតមានឡើងដដែលមន្ត្រីអង្គការសង្គមស៊ីវិលសង្កេតឃើញថាការដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនព្រមានវិធានការច្បាប់លើអាជ្ញាធរស្រុកនិងខេត្តដែលទន្ទ្រានយកដីតំបន់បឹងទន្លេសាបនៅពេលនេះវាចង់ហួសពេលព្រោះដីតំបន់មាត់បឹងទន្លេសាបបានគោករាក់ដល់កម្រិតប្រកាសអាសន្នទៅហើយមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍សមាគមអាត់ហុកលោកប៉ែនបណ្ណាព្រួយបារម្ភថាវិធានការច្បាប់របស់រដ្ឋាភិបាលនៅពេលនេះអាចគ្មានប្រសិទ្ធភាពព្រោះរដ្ឋាភិបាលបានធ្វេសប្រហែសនិងបណ្តោយឲ្យមន្ត្រីធំធំជាច្រើនកាប់ទន្ទ្រានព្រៃលិចទឹកនិងបំពានយកផ្ទៃបឹងទន្លេសាបជាកម្មសិទ្ធិលោកប៉ែនបណ្ណាជឿជាក់ថាការកាប់ទន្ទ្រានយកដីនៅមាត់បឹងទន្លេសាបមិនមែនកើតឡើងតែនៅខេត្តកំពង់ឆ្នាំងមួយទេគឺកើតឡើងជុំវិញបឹងតែម្ដងមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះជំរុញឲ្យរដ្ឋាភិបាលបង្ក្រាបករណីនេះជាទ្រង់ទ្រាយធំបើមិនដូច្នេះទេពលរដ្ឋនឹងរិះគន់ថារដ្ឋាភិបាលអសមត្ថភាពដោយករណីបង្ក្រាបបទល្មើសព្រៃឈើការកាយភ្នំនិងករណីចាប់ដីរំលោភយកឆ្នេរសមុទ្រជាដើមបើសិនជាយើងប្រើច្បាប់ពីដំបូងមកនៅតែខ្លាចយកចិត្តល្មើសតិចតួចទេងាយកាត់ទេក៏ប៉ុន្តែការប្រើច្បាប់ពេលនេះគឺយើងឃើញថាវាពាក់ព័ន្ធជាមួយនឹងមន្ត្រីធំធំច្រើនណាស់ហ្នឹងហើយដែលជាតម្រូវមួយតែស្ដាក់សំរួលថាតើសម្ដេចឲ្យចូលហ៊ានវះកាត់បច្ចុប្បន្ននឹងបានសម្ភុំប៉ុណ្ណាហើយបើសិនជាមិនជោគជ័យទេគំរូនៃភាពអាក្រក់វាកាន់តែធំឡើងធំឡើង
ការលើកឡើងនេះធ្វើឡើងក្រោយពេលដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី28ខែវិច្ឆិកាបានបញ្ជាឲ្យអាជ្ញាធរថ្នាក់ជាតិចុះបង្ក្រាបមន្ត្រីរាជការនៅថ្នាក់ស្រុកថ្នាក់ខេត្តនិងពលរដ្ឋទាំងឡាយណាដែលកាប់ទន្ទ្រាននឹងការកាប់ដីព្រៃលិចទឹកនៅតំបន់បឹងទន្លេសាបតាមរយៈសារជាសម្លេងជាង20នាទីដែលបានបង្ហោះតាមបណ្ដាញសង្គម Facebook លោកហ៊ុនសែនបញ្ជាក់ថាលោកទើបដឹងរឿងនេះតាមរបាយការណ៍ស្រាវជ្រាវពីរាជបណ្ឌិតសភាកម្ពុជាដែលបានរកឃើញថាព្រៃលិចទឹកដែលជាតំបន់ស្នូលនិងតំបន់ការពាររបស់អាជ្ញាធរបឹងទន្លេសាបរងការកាប់បំផ្លាញយ៉ាងអនាធិបតេយ្យពិសេសនៅក្នុងខេត្តកំពង់ឆ្នាំងលោកហ៊ុនសែនបញ្ជាក់ថារបាយការណ៍ដដែលនោះបង្ហាញថាអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកឈួរចន្ទឌឿនគឺជាអ្នកដែលបានទន្ទ្រានយកផ្ទៃបឹងទន្លេសាបប្រមាណជាង2000ហិកតាលោកហ៊ុនសែនបដិញ្ញាជាថ្មីទៀតថាម្ដងនេះលោកនឹងមិនលើកលែងឲ្យមន្ត្រីថ្នាក់ស្រុកនិងថ្នាក់ខេត្តទាំងនោះទេបើទោះបីជាពួកគេជាមន្ត្រីស្មោះស្ម័គ្រនឹងគណៈបកកណ្ដាលអំណាចក៏ដោយលោកដាក់បញ្ជាថាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកសៅសុខាត្រូវដឹកនាំកម្លាំងជើងទឹកនិងជើងគោកនិងជើងអាកាសត្រូវចុះចាប់ស្រាវជ្រាវចាប់ខ្លួនមន្ត្រីល្មើសច្បាប់ទាំងអស់នោះភ្លាមហើយរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកជាសភារានិងដឹកនាំក្រុមមន្ត្រីស៊ីវិលគ្រប់ក្រសួងពាក់ព័ន្ធចុះទៅស្រាវជ្រាវជាបន្តបន្ទាប់ដែរលោកនាយករដ្ឋមន្ត្រីក៏បញ្ជាឲ្យប្រធានអង្គភាពប្រឆាំងអំពើពុករលួយលោកអោមយិនទៀងចុះទៅស្រាវជ្រាវចាប់ខ្លួនមន្ត្រីពាក់ព័ន្ធបាត់ល្មើសពុករលួយទាំងអស់បញ្ជូនទៅតុលាការនិងស្រាវជ្រាវរឹបអូសយកទ្រព្យសម្បត្តិដែលមន្ត្រីទាំងនោះទទួលបានមកពីផលនៃការកាប់បំផ្លាញព្រៃលិចទឹកផងដែរបាទទោះបីជាយ៉ាងនេះក្តីលោកហ៊ុនសែនប្រកាសឲ្យមន្ត្រីល្មើសច្បាប់ទាំងនោះចេញមុខមកសារភាពកំហុសដើម្បីទទួលបានស្ថានសម្រាលទោសត្រូវចាប់បញ្ជូនទៅកាន់តុលាការនៅជន់ទាំងឡាយណាបើសិនជាគេជាមន្ត្រីដើម្បីដកហូតត្រឡប់មកវិញរហូតដល់រឹបអូសនៅទ្រព្យសម្បត្តិទាំងឡាយដែលពួកគេមានដែលចេញមកពីការល្មើសច្បាប់នៅក្នុងក្របខ័ណ្ឌនៃការកាប់ព្រៃលិចទឹកក្នុងតំបន់ទន្លេសាបជុំវិញករណីនេះអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី29ខែវិច្ឆិកាថាមេបញ្ជាការលោកសៅសុខាបានដឹកនាំកងកម្លាំងប្រជុំជាមួយនឹងរដ្ឋមន្ត្រីពាក់ព័ន្ធនៅថ្នាក់ជាតិរួចទៅហើយដោយបន្ទាប់មកទៀតលោកសៅសុខានឹងដឹកនាំកម្លាំងទៅដល់ទីតាំងផ្ទាល់លោកអេងហ៊ីឲ្យដឹងទៀតថាអាជ្ញាធរថ្នាក់ជាតិកំពុងតែស៊ើបអង្កេតនៅឡើយហើយមិនទាន់មានមន្ត្រីថ្នាក់ខេត្តឬក៏ថ្នាក់ស្រុកណាមួយដែលបានកាប់ទន្ទ្រានព្រៃលិចទឹកចេញមុខមកសារភាពនៅឡើយទេអត់ទាន់ដឹងផងភូមិទាន់ការស៊ើបអង្កេតមិនដឹងវាបាច់ហើយទៅចាប់ខ្លួនយើងចាំមើលស៊ើបអង្កេតទៅណាបាទវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកឈួរចន្ទឌឿនបាននៅឡើយទេនៅថ្ងៃទី29ខែវិច្ឆិកាតែយ៉ាងណាលោកឈួរចន្ទឌឿនបានប្រាប់ក្រសែតក្នុងស្រុកថាលោកមិនមានដីនៅតាមតំបន់បឹងទន្លេសាបទេហើយនៅក្នុងអាណត្តិជាអភិបាលខេត្តនោះលោកតែងតែទប់ស្កាត់ជាហោហែលើករណីនេះក៏ប៉ុន្តែមន្ត្រីបកប្រឆាំងជឿថារបាយការណ៍ដែលបង្ហាញថាលោកឈួរចន្ទឌឿនបានរំលោភបំពានយកដីបឹងទន្លេសាបនោះគឺជាការពិតសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតខេត្តកំពង់ឆ្នាំងនៃគណៈបក្សសង្គ្រោះជាតិលោកឌួងចន្ទ្រាឲ្យដឹងថាលោកឈួរចន្ទឌឿនបានរំលោភយកដីបន្ទាយទាហានទាំង8ស្រុកតាំងពីលោកនៅកាន់តំណែងជាមេបញ្ជាការប្រតិបត្តិសឹកខេត្តមកម្ល៉េះលោកឌួងចន្ទ្រាបន្តទៀតថានៅពេលដែលឡើងកាន់តំណែងជាអភិបាលខេត្តលោកឈួរចន្ទឌឿនបានទន្ទ្រានយកដីតំបន់បឹងទន្លេសាបតាមរយៈការខ្ចីដីនិងប្រើឈ្មោះគ្នារបស់លោកឲ្យចេញមកជំនួសហើយលោកជាអ្នកនៅពីក្រោយខ្នងចាំជ្រោមជ្រែងខ្ញុំពុំមានជំនឿទុកចិត្តទេព្រោះអ្វីដែលកន្លងទៅឲ្យតែបាក់ពួកគាត់ធ្វើក៏គាត់ប្រកាសឲ្យតែប្រជាប្រដ្ឋល្អស្រាប់តែប៉ុណ្ណោះទេនិយាយអស់ទេថាបោកប្រាស់ប្រជាប្រដ្ឋដើម្បីប្រជាពិធត់ពួកគាត់ធ្វើចិត្តបោះឆ្នោតមកដល់ហើយចឹងឲ្យគាត់ឃើញថាក្នុងរបបដឹកនាំរបស់គាត់មិនឲ្យមានអំពើពុករលួយដើម្បីបោកប្រាស់ប្រជាប្រដ្ឋលោកឈួរចន្ទឌឿនគឺជាមេយោធាទី2ដែលបានឡើងកាន់តំណែងជាអភិបាលខេត្តលោកកាន់តំណែងជាអភិបាលខេត្តកំពង់ឆ្នាំងជិត10ឆ្នាំគឺពីឆ្នាំ2013ដល់ឆ្នាំ2021លោកជាអភិបាលខេត្តដែលល្បីថាមានដីលោពុះលក់ជាច្រើនកន្លែងដែរលោកក៏ជាមន្ត្រីអាជ្ញាធរមួយរូបដែលល្បីថាជាអ្នកដែលមានសន្តានចិត្តខាងជួយសម្រួលឲ្យជនជាតិវៀតណាមធ្លាប់រស់នៅលើផ្ទៃបណ្ដែតទឹកបានមកតាំងទីលំនៅលើគោកលើផ្ទៃដីជាង40ហិកតាដែរមិនតែប៉ុណ្ណោះលោកឈួរចន្ទឌឿនជាអភិបាលខេត្តកំពង់ឆ្នាំងនោះរងការរិះគន់ខ្លាំងជាងគេខាងបាក់ដៃឲ្យឈ្មោះដីនិងមន្ត្រីកាប់បំផ្លាញធនធានធម្មជាតិនិងធនធានត្រីនៅក្នុងបឹងទន្លេសាបបលរនាងជាទីមេត្រីលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាព
ចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងការគាំទ្ររបស់លោកអ្នកនាងនេះហើយធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកអ្នកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់និងមោះមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបលូននេះជាទីមេត្រីប្រជាពលរដ្ឋមួយចំនួនរិះគន់អាជ្ញាធរពាក់ព័ន្ធថាមិនអើពើជួយអន្តរាគមន៍ដល់ប្រជាពលករខ្មែរដែលសមត្ថកិច្ចថៃចាប់ខ្លួនដោយសារតែពួកគេបានឆ្លងដែនខុសច្បាប់នៅតំបន់ព្រំដែនជាប់ខេត្តបន្ទាយមានជ័យនោះទេប្រតិកម្មរបស់ប្រជាពលករនេះធ្វើឡើងក្រោយពេលដែលពួកគេត្រូវបានអាជ្ញាធរថៃចាប់ដាក់ពន្ធនាគារនៅតំបន់ព្រំដែនខេត្តស្រះកែវយ៉ាងលំបាកវេទនាហើយពុំមានអាជ្ញាធរខ្មែរជួយដល់ពួកគាត់នោះឡើយបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានជុំរឿងនេះពលរដ្ឋដែលអាជ្ញាធរថៃទៅបញ្ជូនត្រឡប់មកកម្ពុជាវិញខ្លែងថាមានពលករខ្មែរជាច្រើនអ្នកត្រូវបានសមត្ថកិច្ចថៃចាប់ដាក់ឃុំជារៀងរាល់ថ្ងៃនៅក្នុងមន្ទីរឃុំឃាំងនៅតំបន់ព្រំដែនខេត្តស្រះកែវប្រជាពលរដ្ឋនៅក្នុងស្រុកអូជ្រើខេត្តបន្ទាយមានជ័យលោកស៊ូពិសិដ្ឋប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី29ខែវិច្ឆិកាថាលោកនឹងពលករខ្មែរចំនួន7នាក់ត្រូវបានទាហានថៃចាប់ដាក់គុកនៅក្នុងស្រុកអរញ្ញខេត្តស្រះកែវរយៈពេល4ថ្ងៃយ៉ាងលំបាកវេទនាកាលពីសប្តាហ៍កន្លងទៅពលករវ័យ37ឆ្នាំរូបនេះបន្តថានៅក្នុងគុកនោះមានពលករខ្មែរប្រមាណ50នាក់ក៏ត្រូវបានសមត្ថកិច្ចថៃចាប់ខ្លួនក្នុងពេលដែលពួកគេធ្វើដំណើរឆ្លងដែនខុសច្បាប់នៅតំបន់ព្រំដែនខេត្តស្រះកែវដែរលោកបានថែមថាអាជ្ញាធរថៃបានឃុំឃាំងលោកក្នុងគុកណែនចង្អៀតនិងផ្ដល់អាហារហូបចុកមិនបានគ្រប់គ្រាន់នោះទេយើងមានលុយដើម្បីសម្រាប់ទិញបាយគឺពិបាករបស់ថ្ងៃចុងប្រហែលមួយថ្ងៃពេញហ្នឹងវាអត់ឲ្យបាយបណ្ដោយពេលហ្នឹងខ្ញុំរត់បានប្រហែលជា20ម៉ែត្រដែរប៉ុន្តែដល់ពេលបាញ់ប្រឆាក់លកជីកឡើងលហើយលឈៀមតែខ្ញុំភ័យគេស្រែកថាបើរត់គេបាញ់សម្លាប់ចោលខ្ញុំខ្លាចព្រោះអីខ្ញុំឃើញលហើយលកជីកឲ្យចំកបោបមួយទៀតដែររត់នោះវាចំកបោបមកដាច់ខ្សែកបោបធ្លាក់ក្ដុតហើយកបោបត្រូវធ្លាយម្ខាងទៅម្ខាងខ្ញុំក៏ខ្ជិលរត់ដែរតែវេទនាខ្លាំងជាងសម័យមុនទៅសម័យនេះមិនគួរដល់ថ្នាក់ហ្នឹងឥឡូវវាចង់អាលឹះអាមុនទៅទៀតបងឯងគិតមើលគ្នាស្ពះឡើងដល់បាតជើងហើយតាត់គ្នាឡើងមូលនិយាយទៅតាត់រក2នាក់តាត់ម្នាក់គិតមើលទៅស្រដៀងគ្នានេះពលរដ្ឋម្នាក់ដែលទៅនឹងអាជ្ញាធរថៃចាប់បញ្ជូនត្រឡប់មកកម្ពុជាវិញលោកស្រីជ្រឹបណារិនថ្លែងថាលោកស្រីនឹងពលករខ្មែរជិត20នាក់ត្រូវបានទាហានថៃចាប់ដាក់គុកនៅតំបន់ព្រំដែនខេត្តស្រះកែវរយៈពេល3ថ្ងៃលោកស្រីបន្តថាអាជ្ញាធរថៃបានបង្ខំឲ្យពលលោកស្រីបង់ប្រាក់ម្នាក់6000បាតឬស្មើនឹង190ដុល្លារជាថ្នូរចាប់បញ្ជូនពួកគេត្រឡប់មកកម្ពុជាវិញកាលពីថ្ងៃទី15ខែវិច្ឆិកាគេថាបើសិនជាយើងមិនបង់យើងជាប់គុក2ខែទៅ3ខែអញ្ចឹងបើមានលើកទី2លើកទី3ហ្នឹងកាន់តែទៅយើងកាន់តែធ្ងន់ថាយើងចិត្តទៅខុសច្បាប់គេថាយើងអញ្ចឹងគេបណ្ដៃយើងអញ្ចឹងណាអូបងអើយប្រឈមតាំងរឹងមែនតាំងរឹងចាប់បើយើងជាវិអង្គការយើងដឹងធ្វើទៅទៅរយណាបានរស់សុខខ្មែរយើងពិបាកដែររកការងារពិបាកដឹងស្រាប់ហើយបងអើយតាមស្រុកស្រែមានការងារធ្វើបើស្រូវលិចទឹកអស់ធ្វើមិនកើតផងពលករទាំងនេះឆ្លងដែនទៅប្រទេសថៃខុសច្បាប់ដើម្បីទៅរកការងារធ្វើនៅទីក្រុងបាងកកហើយត្រូវបានទាហានថៃចាប់ខ្លួននៅតំបន់ព្រំដែនខេត្តបន្ទាយមានជ័យពួកគាត់សង្កេតឃើញថាពលករខ្លះត្រូវបានទាហានថៃចាប់វាយទាត់ធាក់ដួលសន្លប់ដោយសារតែពួកគេរត់គេចត្រឡប់មកកម្ពុជាវិញហើយត្រូវទាហានថៃដេញបាញ់ស្ទាក់ចាប់បានពួកគេអះអាងថាបើទោះជាមានពលករខ្មែរជាច្រើនអ្នកត្រូវបានអាជ្ញាធរថៃចាប់ដាក់គុកនិងវាយធ្វើបាបយ៉ាងនេះក្តីក៏ពុំមានមន្ត្រីស្ថានទូតនិងអាជ្ញាធរខ្មែរណាចុះទៅសួរសុខទុក្ខនឹងជួយអន្តរាគមន៍ដល់ពួកគាត់នោះឡើយតើតើនឹងបញ្ហានេះស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកការពារព្រំដែនលោកអំសុផលប្រាប់វិសុយអសិរ័យថាពលករដែលថៃចាប់ខ្លួននៅតំបន់ព្រំដែនភាគច្រើនត្រូវបានអាជ្ញាធរថៃបញ្ជូនត្រឡប់មកកម្ពុជាវិញភ្លាមៗក្រោយពេលសាកសួរពួកគេធ្វើកំណត់ហេតុរួចរាល់ករណីដែលអាជ្ញាធរថៃវាយធ្វើបាបពលករនោះលោកថាពុំទទួលបានព័ត៌មានជុំវិញរឿងនេះនៅឡើយទេអត់ទៅមានតែខ្ញុំអត់បានទូព័ត៌មានដែរតែតាមតែខ្ញុំចំណាក់ចំណងទៅថៃហ្នឹងគឺគាត់អត់ទៅចាប់ហើយគាត់បញ្ជូនមកវិញភ្លាមទូតាណាតែគាត់ចាប់បាននេះខ្យល់នេះខ្យល់តែអ្នកនាំលើដាក់ខាងថៃគេគាត់ទៅណាបានគាត់ຕົកបើមិនអត់មានចាប់បាននេះខ្យល់អ្នកដឹកជញ្ជូនអីក៏អត់ຕົកទេគាត់បញ្ជូនវិញភ្លាមមេប៉ូលីសផ្កាយមួយរូបនេះឲ្យដឹងថានៅថ្ងៃដដែលនេះអាជ្ញាធរថៃបានបញ្ជូនពលករខ្មែរជាង60នាក់ត្រឡប់មកកម្ពុជាវិញតាមច្រករបៀងព្រំដែនអូបីជាន់ក្នុងស្រុកអូជ្រើនិងច្រករបៀងព្រំដែននៅក្នុងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យវិសុយស៊ីសេរីមិនអាចតាក់ទងមន្ត្រីកុងស៊ុលខ្មែរប្រចាំខេត្តស្រះកែវ
ដើម្បីសូមអត្ថាធិប្បាយបន្ថែមពីការរិះគន់របស់ក្រុមពលករទាំងនោះបានទេនៅថ្ងៃទី29ខែវិច្ឆិកាជុំវិញរឿងនេះមន្ត្រីការពារផ្នែកសិទ្ធិពលករចំណាក់ស្រុកនៃអង្គការសង្ត្រាប្រចាំប្រទេសថៃលោកលឹងសុផុនសង្កេតឃើញថាអំឡុងពេលនេះពលករខ្មែរឆ្លងដែនទៅប្រទេសថៃកាន់តែច្រើនឡើងដោយសារតែពួកគេអត់ការងារធ្វើនៅក្នុងស្រុកនិងជំពាក់ប្រាក់ធនាគារលោកយល់ថាការដែលអាជ្ញាធរថៃវាធ្វើបាបពលករដែលឆ្លងដែនខុសច្បាប់ដោយសារតែការអត់ឃ្លាននេះជាទង្វើអមនុស្សធម៌និងជាការរំលោភសិទ្ធិមនុស្សមន្ត្រីសង្គមស៊ីវិលរូបនេះនិយាយថារដ្ឋាភិបាលខ្មែរគួរតែអន្តរាគមន៍ទៅភាគីថៃឲ្យបញ្ឈប់ការវាយដំទៅលើពលករខ្មែរដែលឆ្លងដែនខុសច្បាប់បន្តទៀតនិងស្នើឲ្យបញ្ជូនពួកគាត់ត្រឡប់មកកម្ពុជាវិញភ្លាមៗក្រោយពេលដែលចាប់ខ្លួនគួរណាស់តែសម្រួលហើយឲ្យបងប្អូនពលករគាត់ត្រឡប់ទៅប្រទេសកំណើតវិញដោយសន្តិវិធីដើម្បីឲ្យពួកគាត់នឹងចូលមកដោយស្របច្បាប់សម្រាប់បងប្អូនពលករផងដែរគឺគេមិនទាន់បើកឲ្យមកដោយខុសច្បាប់ទេយើងរងចាំមើលថាតើរដ្ឋាភិបាលទាំងពីរហ្នឹងគាត់អាចថាឲ្យបើកនៅពេលណាមួយយើងមិនទាន់ដឹងច្បាស់បងតែគេនឹងបើកឲ្យប្រព័ន្ធ MOU សម្រាប់បងប្អូនពលករមករកការងារនៅថៃហ្នឹងវាឆាប់ឆាប់ខាងមុខនឹងឯងបាទរបាយការណ៍របស់អាជ្ញាធរថៃឲ្យដឹងថារយៈពេលមួយសប្តាហ៍នៅដើមខែវិច្ឆិកាមានពលករខ្មែរជិត 1,000 នាក់ត្រូវបានសមត្ថកិច្ចថៃចាប់ខ្លួនពួកគេដែលលួចឆ្លងដែនទៅប្រទេសថៃដោយខុសច្បាប់ក្នុងនោះពលករភាគច្រើនឆ្លងដែនតាមច្រករបៀងព្រំដែនក្នុងខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យក្រុមពលករឲ្យដឹងថាបច្ចុប្បន្នមានពលករខ្មែរប្រមាណ 2,000 នាក់កំពុងជាប់ឃុំនៅមន្ទីរឃុំឃាំងខេត្តស្រះកែវហើយអ្នកជាប់ឃុំជិត1ខែមកហើយក៏មានដែរពួកគេបន្តថាពលករភាគច្រើនត្រូវបានអាជ្ញាធរថៃចាប់ខ្លួនក្នុងពេលដែលពួកគាត់ឆ្លងដែនទៅរកការងារធ្វើដោយខុសច្បាប់ខ្ញុំបានជាចំណាន Visual Society ពីរដ្ឋធានី Washington បលរនាងជាទីមេត្រីអង្គការសង្គមស៊ីវិលរួមគ្នាធ្វើយុទ្ធនាការ16ថ្ងៃដើម្បីលុបបំបាត់ការបៀតបៀនតាមប្រព័ន្ធសង្គមតកតងទៅនឹងពេលនេះយុទ្ធនាការបានប្រព្រឹត្តទៅអស់រយៈពេល6ថ្ងៃហើយបលោកទីនសាករិយាមានសេចក្តីរាយការណ៍ជុំវិញរឿងនេះក្រុមអង្គការសង្គមស៊ីវិលនៅកម្ពុជារួមទាំងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាបានបង្ហោះសារយុទ្ធនាការលើបណ្ដាញសង្គម Facebook រយៈពេល16ថ្ងៃអំពាវនាវឲ្យលុបបំបាត់រាល់ទម្រង់នៃអំពើហិង្សា gender លើស្ត្រីយុទ្ធនាការនេះបានប្រព្រឹត្តទៅអស់រយៈពេល5ថ្ងៃហើយនៅសល់តែ11ថ្ងៃទៀតប៉ុណ្ណោះនឹងត្រូវបញ្ចប់អង្គការ Liga do នៅថ្ងៃទី29វិច្ឆិកាបានបញ្ចេញរបាយការណ៍អំពីបញ្ហាបៀតបៀនតាមប្រព័ន្ធ online នៅកម្ពុជាអង្គការដដែលនេះលើកឡើងថាក្រុមហ៊ុន Facebook អាជ្ញាធរកម្ពុជានិងក្រុមហ៊ុនបណ្ដាញទំនាក់ទំនងសង្គមផ្សេងទៀតមិនអាចការពារអ្នកប្រើប្រាស់បានគ្រប់គ្រាន់ហើយថែមទាំងរួមចំណែកធ្វើឲ្យមានការរំលោភបំពានសិទ្ធិមនុស្សលើប្រព័ន្ធអ៊ីនធឺណិតទៀតផងនាយករដ្ឋទូតបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតលើកឡើងថាការបៀតបៀនតាមប្រព័ន្ធអនឡាញនេះមិនមែនកើតមានតែនៅលើបញ្ហាផ្លូវភេទចំពោះស្ត្រីប៉ុណ្ណោះទេតែរូបភាពនៃការចម្រិតទាមប្រាក់ពីជនរងគ្រោះសិទ្ធិសេរីភាពបញ្ចេញមតិរបស់យុវជនជាដើមក៏ត្រូវបានរឹតបន្តឹងផងដែរលោកយល់ថាបញ្ហាទាំងនេះផ្ដល់ផលប៉ះពាល់ខ្លាំងដល់សវត្ថិភាពអ្នកប្រើប្រាស់បណ្ដាញសង្គមនិងសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋយើងឃើញថាទាំងក្រុមហ៊ុន Facebook ឬក៏លើទៅទៅជាក្រុមហ៊ុន Meta ក៏ដូចជារដ្ឋាភិបាលមិនទាន់មានគោលការណ៍នៃកិច្ចការពារទៅដល់អ្នកប្រើប្រាស់ហើយអញ្ចឹងទៅយើងឃើញថាអ្នកប្រើប្រាស់ជាច្រើនត្រូវបានរងគ្រោះដោយសារការបៀតបៀនជុំវិញនឹងបញ្ហានេះលោកអំសំអាតស្នើឲ្យក្រុមហ៊ុនបណ្ដាញសង្គមទាំងអស់ត្រូវបង្កើតនូវកិច្ចការពារសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់ហើយរដ្ឋាភិបាលកម្ពុជាត្រូវលើកកម្ពស់នូវសិទ្ធិសេរីភាពជាមូលដ្ឋានដោយគោរពតាមរដ្ឋធម្មនុញ្ញនិងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សហើយមិនត្រូវដាក់ការតាមដាននិងគំរាមកំហែងចំពោះពលរដ្ឋដែលគ្រាន់តែបញ្ចេញមតិតាមបណ្ដាញសង្គមឬយកទំនាក់ទំនងជាឯកជនមកធ្វើការចោទប្រកាន់និងដាក់ទោសតាមផ្លូវតុលាការនោះឡើយមនុស្សចំនួន71នាក់បានចូលរួមក្នុងការស្ទង់មតិតាមប្រព័ន្ធអនឡាញមួយកាលពីខែកក្កដានិងខែសីហាឆ្នាំ2021ដែលធ្វើឡើងដោយអង្គការ Liga do ក្នុងគោលបំណងសិក្សាអំពីការបៀតបៀនតាមប្រព័ន្ធអនឡាញហើយមនុស្សចំនួន12នាក់ផ្សេងទៀតត្រូវបានសម្ភាសន៍លម្អិតដើម្បីសិក្សាបន្ថែមអំពីបទពិសោធន៍របស់ពួកគេអង្គការ Liga do រកឃើញថាចំនួន 95% នៃអ្នកឆ្លើយតបក្នុងការស្ទង់មតិនោះទទួលរងការបៀតបៀនតាមរយៈកម្មវិធីបណ្ដាញសង្គមរបស់ក្រុមហ៊ុន Facebookដែលរួមមាន Facebook Chat, Instagram និង WhatsApp ជាដើមការទទួលសារជាអសររូបភាពឬវីដេអូឬសំណើបែបផ្លូវភេទដល់ប្រមាណស្នើសុំគឺជាប្រភេទនៃការបៀតបៀនតាមប្រព័ន្ធអនឡាញច្រើនជាងគេដែលត្រូវបានរាយការណ៍ប្រភេទនៃការបៀតបៀនដែលកើតមានចញឹកញាប់មានដូចជាការលួចចូលប្រើប្រាស់ឬការប្រើប្រាស់គណនីដោយគ្មានការអនុញ្ញាត
ការរើសអើងនិងការធ្វើឲ្យខ្មាស់គេដោយចេតនារបាយការណ៍អង្គការលីកាដូបង្ហាញទៀតថាអាជ្ញាធរកម្ពុជាតាមដាននិងធ្វើទុកបុកម្នេញសកម្មជននិងអ្នកផ្សេងទៀតដើម្បីគៀបសង្កត់សេរីភាពបញ្ចេញមតិតាមប្រព័ន្ធអនឡាញដោយបង្កប់ឲ្យពួកគេលុបការបង្ហោះសារឬឲ្យសំទោសពីអ្វីដែលបានបង្ហោះព្រមទាំងដាក់គោលដៅលើសកម្មជននយោបាយមិនសមស្របជាដើមលើសពីនេះទៀតការបៀតបៀនតាមប្រព័ន្ធអនឡាញកំពុងតែរុញច្រានឲ្យមនុស្សឈប់ប្រើប្រាស់ដោយ 36% នៃអ្នកចូលរួមស្ទង់មតិបានកាត់បន្ថយការប្រើប្រាស់បណ្ដាញសង្គមដោយការលុបចោលករណីរបស់ពួកគេតែម្ដងវិទ្យុអាស៊ីសេរីមិនអាចតាក់ទងរដ្ឋលេខាធិការក្រសួងកិច្ចការនារីអ្នកស្រីម៉ាន់ចន្ទានិងអនុរដ្ឋលេខាធិការក្រសួងព័ត៌មានលោកមាសសុផាន់ដើម្បីសុំការឆ្លើយតបជំវិញនឹងការរកឃើញរបស់អង្គការលីកាដូនេះបានទេនៅថ្ងៃទី29វិច្ឆិកាក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាការបៀតបៀនតាមប្រព័ន្ធអនឡាញនេះកាន់តែមានការកើនឡើងគួរឲ្យព្រួយបារម្ភអង្គការសង្គមស៊ីវិលស្នើឲ្យអាជ្ញាធរកម្ពុជានិងក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយសង្គមនានារួមគ្នាទប់ស្កាត់បញ្ហានេះហើយលើកកម្ពស់សិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋឡើងវិញខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះដែរគឺតាមរយៈរលកធាតុអាកាសខ្លីឬក៏ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបលននាងជាទីមេត្រីអង្គការការពារសិទ្ធិមនុស្សលីកាដូស្នើឲ្យអាជ្ញាធរនិងក្រុមហ៊ុនបណ្ដាញសង្គមបង្កើនការការពារសិទ្ធិដល់អ្នកប្រើប្រាស់នៅលើបណ្ដាញអ៊ីនធឺណិតសំណើនេះធ្វើឡើងក្រោយពេលដែលអង្គការលីកាដូរកឃើញថាអ្នកប្រើប្រាស់បណ្ដាញសង្គមនៅកម្ពុជាកំពុងតែរងការបៀតបៀននិងរំលោភសិទ្ធិក៏ប៉ុន្តែគ្មានការជួយអន្តរាគមន៍ពីអាជ្ញាធរនិងក្រុមហ៊ុនបណ្ដាញសង្គមទាំងនោះបាទសូមលននាងស្ដាប់សេចក្តីរាយការណ៍របស់លោកជីវិតាជាមួយរឿងនេះអង្គការសិទ្ធិមនុស្សលីកាដូរកឃើញថាក្រុមហ៊ុន Facebook ដែលបច្ចុប្បន្នបានប្តូរឈ្មោះជាក្រុមហ៊ុនមេតាអាជ្ញាធរកម្ពុជានិងក្រុមហ៊ុនបណ្ដាញទំនាក់ទំនងសង្គមផ្សេងទៀតមិនអាចការពារអ្នកប្រើប្រាស់បានគ្រប់គ្រាន់ហើយថែមទាំងរួមចំណែកធ្វើឲ្យមានការរំលោភបំពានសិទ្ធិមនុស្សលើប្រព័ន្ធអ៊ីនធឺណិតទៀតផងអង្គការដដែលបន្តទៀតថា Facebook បានក្លាយជាកន្លែងដែលអាចអនុញ្ញាតឲ្យអាជ្ញាធររដ្ឋធ្វើការត្រួតពិនិត្យចាប់ពីរត់និងរំលោភបំពានលើអ្នកប្រើប្រាស់បាននឹងអនុញ្ញាតឲ្យបុគ្គលឯកជនធ្វើការរំលោភបំពានផ្លូវភេទបង្កការរើសអើងគំរាមកំហែងនិងការរំលោភបំពានផ្សេងផ្សេងមកលើអ្នកប្រើប្រាស់ផ្សេងទៀតបានជាញឹកញាប់ការរកឃើញនេះបានមកពីការស្ទង់មតិមួយដែលមានពលរដ្ឋប្រមាណជាង700នាក់ចូលរួមលទ្ធផលបង្ហាញថាជាង 1/3 នៃអ្នកចូលរួមស្ទង់មតិធ្លាប់ទទួលរងការបៀតបៀនតាមប្រព័ន្ធអនឡាញជាពិសេសអ្នកស្រឡាញ់ភេទដូចគ្នាយុវជននិងសកម្មជនសិទ្ធិមនុស្សដែលជាមនុស្សដែលទទួលរងការរំលោភបំពានខ្លាំងជាងគេលើសពី 20% នៃស្ត្រីដែលបានចូលរួមស្ទង់មតិបាននិយាយថាអ្នកទាំងនោះធ្លាប់ទទួលរងការបៀតបៀនតាមប្រព័ន្ធអនឡាញក្រោយមានការរកឃើញបែបនេះអង្គការលីកាដូបានតាក់ទងទៅកាន់ក្រុមហ៊ុន Facebook ដោយបានផ្ញើនៅការរកឃើញសំខាន់ៗនៃរបាយការណ៍នេះកាលពីខែតុលានិងខែវិច្ឆិកាឆ្នាំ2021ហើយបានស្នើសុំការបំភ្លឺបន្ថែមទៅលើការរកឃើញនិងបញ្ហាទាំងនោះទោះជាយ៉ាងណាអង្គការលីកាដូឲ្យដឹងថាក្រោយពីឆ្លើយតបដោយបញ្ជាក់ថាខ្លួនបានទទួលសាររបស់អង្គការលីកាដូហើយក្រុមហ៊ុន Facebook មិនបានឆ្លើយតបទៅនឹងសំណួរដែលលីកាដូបានសួរឬបញ្ហាដែលបានលើកឡើងនោះទេនាយិកាអង្គការលីកាដូអ្នកនាងណាលីពីលោកលើកឡើងក្នុងរបាយការណ៍នោះថា Facebook មិនមានទំនួលខុសត្រូវចំពោះពលរដ្ឋកម្ពុជានោះទេអ្នកនាងស្នើឲ្យក្រុមហ៊ុននេះប្រកាន់ជំហរជាសាធារណៈជំទាស់នឹងការត្រួតពិនិត្យការចាប់ពីរត់និងការរំលោភបំពានពីសំណាក់អាជ្ញាធររដ្ឋហើយប្រកាន់ទំនួលខុសត្រូវទៅលើការរំលោភផ្សេងៗទៀតដែលបានសាយភាយពីបណ្ដាញសង្គមរបស់ខ្លួនវិទ្យុអាស៊ីសេរីមិនទាន់អាចតាក់ទងក្រុមហ៊ុន Facebook
ដើម្បីឆ្លើយតបទៅនឹងការរកឃើញរបស់អង្គការសិទ្ធិមនុស្សលីកាដូនេះនៅឡើយទេរបាយការណ៍របស់អង្គការលីកាដូដដែលបានលើកយកឧទាហរណ៍ជាក់ស្ដែងអំពីអ្នករងគ្រោះនៃការបៀតបៀនតាមប្រព័ន្ធអនឡាញក្នុងនោះរួមមានវីដេអូរបស់សុផលសុផលគឺជាឈ្មោះតំណាងដែលអ្នកនិពន្ធដាក់ឲ្យរបស់ក្មេងស្រីម្នាក់ដែលត្រូវបានគេលួចថតនៅពេលនាងកំពុងរួមភេទហើយវីដេអូនោះត្រូវបានគេចែកចាយជាសាធារណៈលើបណ្ដាញសង្គម Facebook ដោយមិនមានការយល់ព្រមពីរូបនាងរឿងរ៉ាវទី2របស់ភាពគឺជានារីម្នាក់អាយុជាង30ឆ្នាំដែលតែងតែត្រូវបានគេគំរាមកំហែងឥតឈប់ឈរពីក្រុមហ៊ុនផ្ដល់ប្រាក់កម្ចីឯកជនមួយដែលបង្គាប់ឲ្យនាងផ្ដល់នូវរូបភាពអាក្រាតកាយរបស់នាងជាថ្នូរនឹងការទទួលបានប្រាក់កម្ចីជនរងគ្រោះម្នាក់ទៀតឈ្មោះច័ន្ទនីជានារីម្នាក់អាយុជាង20ឆ្នាំទទួលរងការរើសអើងតាមប្រព័ន្ធអ៊ីនធឺណិតក្រោយពេលនាងបានចែករំលែកវប្បធម៌ជនជាតិដើមភាគតិចរបស់នាងនិងមានរឿងរ៉ាវជាច្រើនផ្សេងៗទៀតវិទ្យុអាស៊ីសេរីមិនអាចតាក់ទងរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍លោកជាវ៉ាន់ដេតនិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីឆ្លើយតបនឹងរបាយការណ៍របស់អង្គការលីកាដូនេះបានទេនៅថ្ងៃទី25ខែវិច្ឆិកាប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាការប្រើប្រាស់បណ្ដាញសង្គម Facebook ទាំងនោះជាសិទ្ធិរបស់ពលរដ្ឋលោកថាជនណាដែលប្រើប្រាស់បណ្ដាញសង្គម Facebook ល្មើសច្បាប់ឬបៀតបៀនរំលោភបំពានអ្នកដទៃជននោះនឹងត្រូវប្រឈមចំពោះមុខច្បាប់បើសិនណាជាមានប្រជាពលរដ្ឋមួយចំនួនតូចមិនព្រមអនុវត្តច្បាប់រំលោភច្បាប់អាហ្នឹងអត់ការពារទេគឺច្បាប់ជាអ្នកការពារអាហ្នឹងតុលាការហ្នឹងទៅតុលាការហ្នឹងតុលាការគេមើលថាតើការទម្លាប់ច្បាប់ហ្នឹងវាមានវិរុទ្ធភាពយ៉ាងម៉េចយ៉ាងម៉េចអាហ្នឹងគេកាត់សេចក្តីតាមហ្នឹងទោះជាយ៉ាងណានាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតថ្លែងថាអញ្ញាធមមានកាតព្វកិច្ចការពារពលរដ្ឋដែលប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមហើយក្រុមហ៊ុនសម័យក៏ត្រូវមានកាតព្វកិច្ចនេះដូចគ្នាអញ្ចឹងបើសិនជាអត់មានប្រព័ន្ធការពារណាមួយសម្រាប់អ្នកប្រើប្រាស់ទេហើយគាត់អាចនឹងឈប់ប្រើអានឹងវាធ្វើឲ្យប៉ះពាល់ទៅដល់ការចូលរួមចំណាយក្នុងការបញ្ចេញមតិដើម្បីស្ថាបនាសង្គមជាតិយើងការសន្ទនាផ្សេងៗជាលក្ខណៈឯកជនឬក៏ជាការប្រជុំនោះបាទយោងតាមរបាយការណ៍របស់អង្គការលីកាដូភាគច្រើនលើសលប់នៃអ្នកដែលធ្លាប់ទទួលរងអំពើរំលោភបំពានលើប្រព័ន្ធអ៊ីនធឺណិតគឺជាអ្នកដែលប្រើប្រាស់បណ្ដាញសង្គម Facebook ក្រៅពីនេះក៏មានបណ្ដាញទំនាក់ទំនងសង្គមផ្សេងទៀតដូចជា Chat, Telegram, YouTube, Zoom, Instagram, TikTok, WhatsApp និង email ជាដើមអង្គការលីកាដូគូបញ្ជាក់ថាការបៀតបៀនតាមប្រព័ន្ធអនឡាញផ្ដល់ផលប៉ះពាល់យ៉ាងធំដល់ការរស់នៅរបស់ប្រជាពលរដ្ឋមួយចំនួនដែលត្រូវបានគេដាក់គោលដៅអង្គការសិទ្ធិមនុស្សដដែលនេះបន្ថែមថាវាដល់ពេលហើយដែលត្រូវធានាថាពលរដ្ឋគ្រប់រូបនៅក្នុងប្រទេសអាចអនុវត្តសិទ្ធិមនុស្សរបស់ពួកគេយ៉ាងពេញលេញនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមខ្ញុំជីវិតាអាស៊ីសេរីបាទវិភាកបលរនាងជាទីមេត្រីចំនួននយោបាយរវាងលោកហ៊ុនសែននិងលោកសំរងស៊ីហាក់នៅតែមានកម្ដៅខ្លាំងដដែលបើទោះបីជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមួយលើកជាពីរលើកបានប្រកាសថាលោកមិនចង់រវីរវល់និងមិនឆ្លើយមិនឆ្លងជាមួយនឹងលោកសំរងស៊ីដែលលោកហ៊ុនសែនតែងតែចាត់ទុកថាជាមេឧទាមក្រៅច្បាប់និងជាអ្នកនយោបាយរត់ចោលស្រុកក្តីក៏ប៉ុន្តែជាក់ស្ដែងលោកហ៊ុនសែននៅតែបង្ហាញការព្រួយបារម្ភយ៉ាងខ្លាំងពីឥទ្ធិពលរបស់លោកសំរងស៊ីនិងបានបញ្ចេញសកម្មភាពសងសឹកលោកជាបន្តបន្ទាប់តើហេតុអ្វីបានជាលោកហ៊ុនសែនមិនបន្ធូរដៃឲ្យលោកសំរងស៊ីបានសូមលោកនាងស្ដាប់បទវិភាគរបស់លោកទីនសាករិយាជុំវិញរឿងនេះនៅពេលដែលគេមើលឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់បន្ធូរដៃដល់សកម្មជនឈឺចាល់ពីបញ្ហាសង្គមហើយបានដោះលែងសកម្មជនទាំងអស់នោះជាបន្តបន្ទាប់រួមទាំងមានលោករងជនផងសកម្មភាពនេះបានទទួលការសាទរពីសំណាក់អ្នកការពារសិទ្ធិមនុស្សនិងមហាជនគេសង្កេតឃើញថាកាយវិការហាក់ទន់ភ្លន់របស់លោកហ៊ុនសែនដោះលែងសកម្មជនទាំងនោះគឺនៅក្រៅពេលលោកហ៊ុនសែនបានទទួលញញួរជាផ្លូវការធ្វើជាប្រធានបដូវេនរបស់អាស៊ានហើយដល់កម្ពុជាត្រូវធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធជាច្រើនទៀតក្នុងក្របខ័ណ្ឌអាស៊ាននៅឆ្នាំ2022ព្រមទាំងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនៅក្នុងខែវិច្ឆិកាឆ្នាំ2021នេះភាពទន់ភ្លន់មួយរំពេចរបស់លោកហ៊ុនសែនបានធ្វើឲ្យមនុស្សមិនតិចទេគិតបែបសោតតិនិយមថាស្ថានភាពរំលោភបំពានសិទ្ធិមនុស្សនឹងភាពតានតឹងផ្នែកនយោបាយនៅកម្ពុជាអាចនឹងមានភាពធូរស្រាលខ្លះៗនៅពេលកម្ពុជាធ្វើជាប្រធានអាស៊ានបដូវេន
នឹងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបនោះជាការពិតណាស់ក្នុងនាមជាប្រធានអាស៊ានបដូវេននៅឆ្នាំក្រោយបញ្ហាមួយដល់កម្ពុជាធ្វើជាប្រធានបដូវេនខិតខំបន្តដោះស្រាយគឺបញ្ហាវិបត្តិរំលោភសិទ្ធិមនុស្សនិងនយោបាយនៅក្នុងប្រទេសមីយ៉ាន់ម៉ាឬភូមាបញ្ហានេះសំណួរចោទនៅត្រង់ថាបើកម្ពុជាខ្លួនឯងនៅតែចាក់ស្រេះដោយបញ្ហារំលោភសិទ្ធិមនុស្សនឹងមិនអាចដោះស្រាយភាពចម្រូងចម្រាសនយោបាយផ្ទៃក្នុងខ្លួនឯងមិនទាន់ទាំងបានផងតើកម្ពុជាអាចមានទឹកមុខប្រៃឯណាទៅប្រដៅណែនាំរដ្ឋដោះស្រាយឲ្យប្រទេសមីយ៉ាន់ម៉ាឬភូមានោះដូច្នេះហើយបានជាគេមើលឃើញថាការសម្រេចចិត្តដោះលែងសកម្មជនសង្គមមួយរំពេចរហូតដល់ទៅជាង30នាក់ប្រហែលជាលោកហ៊ុនសែនគិតខ្លះៗដែរពីមុខមាត់របស់កម្ពុជានឹងអាចជាការឆ្លោះកញ្ចក់ដោះក្អែលលៀងសម្អាតខ្លួនឲ្យបាត់ក្លិនស្អុយបន្តិចក្នុងពេលកម្ពុជាកំពុងតែត្រៀមខ្លួនធ្វើជាអ្នកកាន់ញញួរដឹកនាំកិច្ចប្រជុំកំពូលអាស៊ាននោះទោះជាយ៉ាងណាក្តីរំពឹងថាអ្វីៗអាចនឹងបានប្រសើរជាងមុនហាក់ធ្លាក់ចុះគ្រប់មកវិញនៅពេលរដ្ឋាភិបាលលោកហ៊ុនសែនបានបញ្ចេញសកម្មភាពជាហោហែក្នុងបំណងហាក់បន្តតាមគំនិតគណបកប្រឆាំងជាពិសេសគឺលោកសំរងស៊ីនិងអ្នកគាំទ្ររបស់លោកឲ្យដល់ទីបញ្ចប់នោះបន្ថែមពីនេះក្នុងមួយរយៈពេលដ៏ខ្លីលោកហ៊ុនសែនបានធ្វើសកម្មភាពជាច្រើនដើម្បីសងសឹកលោកសំរងស៊ីលោកហ៊ុនសែនបានថ្លែងគម្រាមចាប់ដាក់គុកត្រពាំង plong អ្នកទាំងឡាយណាដល់ហ៊ានប្រមូលផ្តុំគ្នាធ្វើបាតកម្មប្រឆាំងនឹងការដឹកនាំរបស់លោកនៅពេលប្រជុំកំពូលអាស៊ានដល់កម្ពុជាធ្វើជាម្ចាស់ផ្ទះនោះបើទោះជាថ្លែងមិនចំឈ្មោះអ្នកណាជាមេខ្លោងប៉ុន្តែគេជឿថាសាររបស់លោកហ៊ុនសែនគឺសំដៅដល់ក្រុមបកប្រឆាំងនៃអតីតគណៈបកសង្គ្រោះជាតិដែលលោកចោទថាអាចប្រាយុទ្ធសាស្ត្រត្រីបកលើក្តារអុកអាស៊ានដើម្បីបបាក់មុខលោកនោះលោកហ៊ុនសែនដល់គេដឹងថាជាអ្នកចូលចិត្តលេងអុកមួយរូបដែរនោះបានប្រកាសបញ្ញាថាបើទោះជាលោកត្រូវប្រើសេះឬទូកក្តីក៏លោកត្រូវតែតាមស៊ីត្រីបកនោះក្រវត្តចោលដែររឿងទី2ដែលលោកហ៊ុនសែនខឹងលោកសំរងស៊ីស្ទើរដាច់ក្បាលដាច់កន្ទុយនោះគឺការអត្ថាធិប្បាយបន្ថែមរបស់លោកសំរងស៊ីទៅលើការចាញ់ផ្សាយរបស់សារព័ត៌មាន The Guardian ដែលអះអាងថាលោកហ៊ុនសែនបានទិញសញ្ជាតិទី2នៅប្រទេសស៊ីបជាការឆ្លើយតបនឹងរឿងនេះលោកហ៊ុនសែនមិនត្រឹមតែបានបញ្ជាឲ្យកូនចៅរបស់ខ្លួនតាកតងសារព័ត៌មាន The Guardian ពន្យល់នោះទេលោកថែមទាំងប្រកាសធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិសម្រាប់អ្នកកាន់តំណែងកំពូលទាំង4នៅកម្ពុជាឲ្យមានសញ្ជាតិខ្មែរតែមួយគត់ក្នុងនោះមាននាយករដ្ឋមន្ត្រីប្រធានសភាប្រសិទ្ធិនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញជាដើមទោះជាលោកហ៊ុនសែនម្ដងនិយាយថាវិសោធនកម្មរដ្ឋធម្មនុញ្ញនេះដើម្បីបិទផ្លូវអ្នកមានសញ្ជាតិ2ធ្វើជានាយករដ្ឋមន្ត្រីនិងម្ដងនិយាយថាដើម្បីការពារសន្តិសុខជាតិពីការលុកលាន់របស់បរទេសក្តីប៉ុន្តែអ្នកណាក៏ដឹងដែរថាលោកហ៊ុនសែនច្រឡោតឈានដល់ការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដោយសារតែលោកចង់ឌឺដងនិងវាយបោកដោយកំហឹងទល់នឹងកំហល់សងសឹកលោកសំរងស៊ីជាបន្តមកទៀតលោកហ៊ុនសែនបានបញ្ជាឲ្យសមាជិកកម្ពុជាសហការជាមួយសមាជិកថៃចាប់បញ្ជូនខ្លួនអ្នកសរសេរកំណាប់រិះគន់ការដឹកនាំរបស់លោកនិងសកម្មជនគណបកសង្គ្រោះជាតិពីប្រទេសថៃមកដាក់ពន្ធនាគារនៅព្រៃសរអ្នកទាំងពីរនេះនៅមុនពេលចាប់ខ្លួនលោកហ៊ុនសែនបានប្រញាប់ថានឹងតាមចាប់ខ្លួនឲ្យបានបើទោះជាក្នុងតម្លៃណាក៏ដោយចំណែកអតីតមេឃុំគណបកសង្គ្រោះជាតិអ្នកស្រីលាញ់ថាវរីក៏ត្រូវបានតុលាការឃុំខ្លួននៅពន្ធនាគារព្រៃសរក្រោយពីបញ្ជូនមកពីប្រទេសថៃតាមការស្នើសុំរបស់រដ្ឋាភិបាលលោកហ៊ុនសែនដែរការសងសឹកលើលោកសំរងស៊ីនិងប៉ពួកមិនទាន់ចប់ត្រឹមនេះទេកាលពីថ្ងៃទី17វិច្ឆិកាតុលាការក្រុងភ្នំពេញមិនបានអនុញ្ញាតឲ្យសកម្មជនគណបកសង្គ្រោះជាតិចំនួន14នាក់ឲ្យនៅក្រៅខុំបណ្ដោះអាសន្ននោះឡើយទោះបីជាពួកគេបានជាប់ពន្ធនាគារជិត2ឆ្នាំដោយមិនទាន់មានការជំនុំជម្រះក្តីក៏ដោយពួកគេត្រូវបានចាប់ប្រកាន់ពីបទរំលោភក្បត់ញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់មិនឲ្យយោធិនស្ដាប់បង្គាប់បន្ថែមពីលើនេះតុលាការនៃរដ្ឋាភិបាលលោកហ៊ុនសែនកាលពីថ្ងៃទី16វិច្ឆិកាបានចេញលិខិតកោះហៅលោកសំរងស៊ីមន្ត្រីនិងសកម្មជនបកប្រឆាំងចំនួន42រូបចូលរួមក្នុងសវនកម្មនៅថ្ងៃទី7ធ្នូក្នុងសំណុំរឿងរួមគណិតក្បត់និងញុះញង់ពាក់ព័ន្ធនឹងដំណើរមេតិភូមិនិវត្តរបស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019មែនតើទៅសំណុំរឿងនេះមានជនជាប់ចោទរហូតដល់ជាង130នាក់ក្នុងចំណោមពួកគេអ្នកខ្លះកំពុងរស់នៅបរទេសដោយសារតែរដ្ឋាភិបាលលោកហ៊ុនសែនមិនអនុញ្ញាតឲ្យចូលកម្ពុជាវិញបើទោះបីជាពួកគេស្នើសុំចូលតតាំងរឿងក្តីនៅតុលាការជាច្រើនដងក៏ដោយអស់ចាជាងនេះទៅទៀតនោះគណៈបកបៃដងជាតិដែលត្រូវបានគណៈបកប្រជាជនកម្ពុជាចោទប្រកាន់ថាត្រូវបានបង្កើតឡើងដោយមានការជួយជ្រោមជ្រែងនិងប្រើប្រាស់ថវិកាលោកនីលការដៃរបស់លោកសំរងស៊ីគណៈបកនេះក៏ត្រូវបានរដ្ឋាភិបាលលោកហ៊ុនសែនមិនអនុញ្ញាតឲ្យបង្កើតដែរចំណែកស្ថាបនិកនៃគណៈបកនេះក៏អាចប្រឈមនឹងការចោទប្រកាន់ពីតុលាការថែមទៀតផងជាចុងក្រោយអ្វីដែលគេមិនបាននឹកស្មានដល់នោះតុលាការនៃរដ្ឋាភិបាលលោកហ៊ុនសែនបានចេញដីកាសម្រេចដាក់លោកដីនឹងទ្រព្យសម្បត្តិនៃទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលជាទ្រព្យសម្បត្តិរបស់លោកសំរងស៊ីនិងភារយាដើម្បីសងសំណងរដ្ឋភវេនីដល់លោកហ៊ុនសែននិងលោកហេងសំរិនលោកសောខេនិងមេធាវីតំណាងរដ្ឋាភិបាលកម្ពុជាក្នុងសំណុំរឿងបរិហាកេរនិងញុះញង់ការប្រកាសលក់ទ្រព្យសម្បត្តិរបស់លោកសំរងស៊ីដើម្បីសងលោកហ៊ុនសែនត្រូវបានគេមើលឃើញថាជ
ជាការដឹកដងរបស់លោកហ៊ុនសែនទៅកាន់សហរដ្ឋអាមេរិកដល់ការពិពេលថ្មីៗនេះបានសម្រេចដាក់ទណ្ឌកម្មមន្ត្រីយោធាជាន់ខ្ពស់ថ្នាក់ឧត្តមសេនីយ៍កម្ពុជា២រូបពាក់ព័ន្ធនឹងអំពើពុករលួយក្នុងការសាងសង់មូលដ្ឋានទ័ពជើងទឹករៀមដល់អាមេរិកកំពុងចាត់ប្រកាន់កម្ពុជាថាសម្រាប់បំរើវិស័យយោធារបស់ចិននោះដូច្នេះហើយទើបមានអ្នកខ្លះលើកឡើងថាការប្រកាសលក់ទ្រព្យសម្បត្តិរបស់លោកសំរងស៊ីជាការសងសឹករបស់លោកហ៊ុនសែនលើលោកសំរងស៊ីផងនិងជាការផ្កើឬឌឺដងរដ្ឋាភិបាលអាមេរិកផងដល់ហាក់ប្រៀបបានដូចជាការខឹងគោទៅវាយរដ្ឋាភិបាលអញ្ចឹងដែរមែនតើទៅគេហាក់ដូចជាមានសង្ឃឹមតិចតួចណាស់ថាលោកហ៊ុនសែននឹងអាចបន្ធូរដៃដល់ក្រុមបកប្រឆាំងជាពិសេសដល់លោកសំរងស៊ីដោយសារតែនៅក្នុងក្រសែភ្នែករបស់លោកហ៊ុនសែនតាំងពីដើមទីមកលោកសំរងស៊ីគឺជាគូប្រជែងប្រកបដោយការបារម្ភតែមួយគត់ដែលអាចធ្វើឲ្យរង្គោះរង្គើដល់ការកាន់អំណាចរបស់លោកជាពិសេសបើសិនជាលោកហ៊ុនសែនហ៊ានបើកឲ្យលោកសំរងស៊ីប្រណាំងប្រជែងនយោបាយដោយចំហយុទ្ធធរនិងស្មារតីនោះភាពខ្លាំងរបស់លោកសំរងស៊ីត្រូវបានគេមើលឃើញចាប់តាំងពីពេលលោកឋិតនៅជាមួយគណៈបក្វសុនពេជ្រកាលពីមិនទាន់បាយបាក់មកម្ល៉េះលោកគឺជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចដែលទទួលបានការកោតសរសើរចំពោះការដឹកនាំក្រសួងនេះនិងចំណាត់ការលើជនពុករលួយលោកគឺជាមេដឹកនាំបកប្រឆាំងដំបូងគេដែលបើកបកបានត្រឹមតែ3ឆ្នាំតែអាចទទួលបានអាសនៈក្នុងរដ្ឋសភារហូតដល់ទៅ15អាសនៈក្នុងការបោះឆ្នោតឆ្នាំ1998ចំនួនអាសនៈសភាគណៈបករបស់លោកបានកើនឡើងជារៀងរាល់អាណត្តិនៅទីបំផុតក្រោយការបង្រួមបង្កើតគណៈបកសង្គ្រោះជាតិគណៈបកប្រឆាំងមួយនេះស្ទើរតែធ្វើឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបាត់បង់អំណាចកាលពីឆ្នាំ2013បកប្រឆាំងបន្តរិះសាភាពខ្លាំងរបស់ខ្លួនរហូតដល់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017ដោយសារតែភាពខ្លាំងនេះហើយទើបនៅទីបំផុតទៅធ្វើឲ្យលោកហ៊ុនសែនរត់តែបារម្ភកាន់តែខ្លាំងឡើងគឺបារម្ភរហូតដល់រំលាយគណៈបកនេះចោលតែម្ដងនៅថ្ងៃទី16វិច្ឆិកាឆ្នាំ2017រហូតមកដល់ពេលនេះទោះបីជាគណៈបកសង្គ្រោះជាតិត្រូវបានលោកហ៊ុនសែនរំលាយជាង4ឆ្នាំមកហើយក្តីតែលោកហ៊ុនសែននៅតែបន្តបារម្ភអំពីការវិលត្រឡប់មកវិញនៃគណៈបកប្រឆាំងនិងបារម្ភពីវោហារសាស្ត្រនយោបាយរបស់លោកសំរងស៊ីដោយហាក់ថាមេបកប្រឆាំងរូបនេះនៅតែបន្តមានប្រជាប្រិយភាពនិងការគាំទ្រច្រើនពីសកម្មជននយោបាយនិងមហាជនទូទៅគេសង្កេតឃើញថារដ្ឋាភិបាលលោកហ៊ុនសែនតែងតែតាមដាននៅវោហារសាស្ត្រនយោបាយរបស់លោកសំរងស៊ីថ្លែងនៅក្រៅប្រទេសរហូតជំរុញឲ្យលោកហ៊ុនសែនមិនត្រឹមតែមិនឆ្លងឆ្លើយជាមួយលោកសំរងស៊ីដោយដែលលោកហ៊ុនសែនតែងតែប្រកាសនោះទេតែលោកហ៊ុនសែនថែមទាំងបានរៀបចំយុទ្ធសាស្ត្រដើម្បីទប់ទល់នឹងឥទ្ធិពលរបស់លោកសំរងស៊ីថែមទៀតផងនោះណាក៏ដឹងដែរថាលោកហ៊ុនសែនបានប្រើគ្រប់វិធីសាស្ត្ររារាំងមិនឲ្យលោកសំរងស៊ីអាចវិលចូលស្រុកវិញបានលោកសំរងស៊ីប្រកាសពីផែនការវិលចូលស្រុកនៅថ្ងៃទី9វិច្ឆិកាឆ្នាំ2019និងគៀកោឲ្យសកម្មជននៅក្រៅប្រទេសចូលស្រុកជាមួយនិងអ្នកគ្រប់គ្រងនៅក្នុងប្រទេសទៅទទួលលោកបាយជាលោកហ៊ុនសែនទប់ស្កាត់នឹងបានគម្រាមកំហែងមិនឲ្យក្រុមហ៊ុនអាកាសចរដល់លោកសំរងស៊ីវិលចូលកម្ពុជាវិញបានឡើយលើសពីនេះលោកហ៊ុនសែនបានប្រាប់រដ្ឋាភិបាលថៃមិនអនុញ្ញាតឲ្យលោកសំរងស៊ីឆ្លងចូលកម្ពុជាតាមទឹកដីថៃនោះទេក្រៅពីរារាំងលោកសំរងស៊ីមិនឲ្យចូលស្រុកបានលោកហ៊ុនសែនបានធ្វើទុកបុកម្នេញសកម្មជននិងអ្នកគាំទ្រគណបកប្រឆាំងណាដល់ហ៊ានបង្ហោះសារឬប្រកបប្រកាសចូលរួមដំណើរជាមួយលោកសំរងស៊ីមានសកម្មជនបកប្រឆាំងជាច្រើនត្រូវបានលោកហ៊ុនសែនចាប់ប្រកាន់និងចាប់ដាក់គុករហូតមកដល់បច្ចុប្បន្ននៅពេលរៀបចំយុទ្ធសាស្ត្រមិនឲ្យលោកសំរងស៊ីវិលចូលស្រុកវិញបានហើយលោកហ៊ុនសែនជារឿយៗបែរជាថ្លែងឌឺដងថាលោកសំរងស៊ីជាអ្នកនយោបាយកំសាករត់ចោលប្រជាពលរដ្ឋមានហ៊ានចូលស្រុកទៅវិញប៉ុន្តែទាំងលោកសំរងស៊ីទាំងមន្ត្រីនិងសកម្មជនបកប្រឆាំងដែលត្រូវបានតុលាការចាប់ប្រកាន់និងក៏ហៅចូលរំសាវនាការមកដល់សប្តាហ៍នៅតែទទូចឲ្យលោកហ៊ុនសែនបើកផ្លូវឲ្យពួកគេវិលចូលកម្ពុជាវិញបើទោះជាថានៅពេលមកដល់កម្ពុជាលោកហ៊ុនសែនចាប់ពួកគេដាក់គុកក៏ដោយប៉ុន្តែគេមើលឃើញថាលោកហ៊ុនសែនមិនក្លាហានហ៊ានឲ្យលោកសំរងស៊ីវិលចូលស្រុកវិញបាននោះឡើយមកដល់ត្រង់ចំណុចនេះប្រហែលជាគេអាចធ្វើសេចក្តីសន្និដ្ឋានបានថាលោកហ៊ុនសែនមិនងាយបន្ធូរដៃឲ្យលោកសំរងស៊ីនោះទេលោកហ៊ុនសែនអាចដោះលែងសកម្មជនសង្គមឲ្យមានសេរីភាពខ្លះៗដើម្បីបង្ហាញឲ្យសហគមន៍អន្តរជាតិឲ្យឃើញពីភាពធូរស្រាលស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្នុងនាមខ្លួនជាប្រធានអាស៊ានបដូវវេនប៉ុន្តែលោកហ៊ុនសែនប្រហែលជាមិនអាចបន្ធូរដៃឲ្យលោកសំរងស៊ីមន្ត្រីនិងសកម្មជនបកប្រឆាំងបាននោះទេពីព្រោះថាវត្តមានរបស់លោកសំរងស៊ីនៅក្នុងប្រទេសនឹងប្រកាសជាធ្វើឲ្យរង្គោះរង្គើដល់ការកាន់អំណាចរបស់លោកហ៊ុនសែននិងអ្នកចំនួនក្រោយរបស់លោកសរុបសេចក្តីមកដរាបណាលោកសំរងស៊ីនៅតែអាចបន្តប្រើវោហារសាស្ត្រនយោបាយដរាបនោះលោកហ៊ុនសែននៅតែបន្តបារម្ភពីឥទ្ធិពលរបស់លោកសំរងស៊ីការបន្ធូរដៃរបស់លោកហ៊ុនសែនចំពោះលោកសំរងស៊ីក៏អាចជាការចាប់ផ្ដើមឈ្មោះទៅរកការបាត់បង់អំណាចរបស់លោកហ៊ុនសែនដែរដូច្នេះហើយទើបគេមើលឃើញថាលោកហ៊ុនសែនបន្តតាមកំទេចលោកសំរងស៊ីនិងប៉ាពួកដើម្បីការពារអំណាចរបស់លោកនិងក្រុមគ្រួសារប៉ុន្តែលោកហ៊ុនសែនបន្តធ្វើដូច្នេះការរិះគន់ពីសហគមន៍អន្តរជាតិក៏នឹងបន្តកើតមានហើយទនកម្មធ្ងន់ធ្ងរក៏ប្រហែលជាអាចនឹងធ្លាក់មកលើលោកហ៊ុនសែននិងបព្វពួករបស់លោកដែរចំណែកឯលោកសំរងស៊ីវិញបើទោះជាលោកហ៊ុនសែនមិនបន្ធូរដៃក្តី
លោកសំរងស៊ីក៏បានប្រកាសរួចហើយដែរថាលោកនឹងនៅតែបន្តជឿឆ្លាតពីរឿងនយោបាយនៅកម្ពុជាជាដរាបខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានបញ្ចប់មន្ត្រីខ្លាំមើលសិទ្ធិមនុស្សអន្តរជាតិថាប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាកំពុងតែរងគំនាបនឹងការគំរាមកំហែងពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលក្នុងស្ថានភាពបែបនេះមេបកប្រឆាំងរូបនេះមិនអាចថ្លែងសារនយោបាយដោយសេរីនិងអស់ពីចិត្តបាននោះឡើយមន្ត្រីខ្លាំមើលសិទ្ធិមនុស្សអន្តរជាតិថាសារនយោបាយណាមួយរបស់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលកំពុងតែជាប់បំរាមសិទ្ធិធ្វើនយោបាយឬកំពុងតែស្ថិតក្រោមតាមការខ្លាំមើលឬក៏ដាក់ឲ្យត្រួតពិនិត្យតាមផ្លូវតុលាការនៃរដ្ឋាភិបាលក្រុងភ្នំពេញគឺពីយកជាការបានណាស់ជាពិសេសសារដែលប៉ះពាល់ដល់សម្ព័ន្ធភាពនៃថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិអាជ្ញាធរក្រុងភ្នំពេញប្រកាសផ្អាកជាបណ្ដោះអាសន្នចំពោះសកម្មភាពការងារមុខរបរឬក៏អាជីវកម្មដែលមានហានិភ័យខ្ពស់នៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 និងការជួបជុំឬក៏ប្រមូលផ្ដុំជាលក្ខណៈឯកជននៅទីក្រុងភ្នំពេញសម្រាប់រយៈពេលមួយសប្ដាហ៍គិតចាប់ពីថ្ងៃទី29ខែវិច្ឆិកាម្សិលមិញរហូតដល់ថ្ងៃទី5ខែធ្នូបលរនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងជាភាសាខ្មែររបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទឈ្មោះណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា